ក្រុមហ៊ុនសំស៊ីមេកូចុះច្រើនជាងមុនចំណេញច្រើនជាងមុនឈ្នះធំជាងមុនឈ្នះឈ្នះឈ្នះសាច់ប្រាក់ 200% ត្រឡប់មកវិញរៀងរាល់ថ្ងៃក្នុងឱកាសលក់លៀងឃ្លាំងដ៏អស្ចារ្យចាប់ពីថ្ងៃទី27ខែតុលាដល់ថ្ងៃទី12ខែវិច្ឆិកាម៉ាស៊ីនត្រជាក់មេកូ299ដុល្លារថែមជួលឈ្នួលដំឡើងកង្ហារ Hitachi 27.9 ដុល្លារចង្ក្រានហ្គាស Hitachi 59ដុល្លារកង្ហារទឹក Honeywell 149ដុល្លារម៉ាស៊ីនបោក LG 349ដុល្លារបានប្រាក់មកវិញ20ដុល្លារសូមរុះរាន់មកកាន់សាខាក្រុមហ៊ុនសំស៊ីមេកូដែលនៅក្បែរលោកអ្នកជាបន្ទាន់ព្រោះស្តុកមានកំណត់.